ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាចាសុខសប្បាយជាដំបូងក៏សូមអឺឆ្លើយតបជាមួយនឹងបងប្អូនយើងចាថ្ងៃមុនផ្ញើសារខ្ញុំផ្ញើសារទៅរឿងបាទប្ដីមានស្រីត្រូវទលែងគ្នាមែនចា topic មួយនេះគឺជា topic មួយដែលនិយាយទៅគឺអឺកៅណា គឺ topic ក្តៅពាក់ព័ន្ធទៅនឹងប្តីមានស្រីត្រូវតលែងគ្នាមែនអញ្ចឹងចំណុចហ្នឹងថ្ងៃហ្នឹងយើងមកបកស្រាយទាំងអស់គ្នាខ្ញុំមុននឹងខ្ញុំនិយាយដោយសារវាគឺជា topic មួយក្តៅណាអញ្ចឹងខ្ញុំចង់ឲ្យស្រីស្រីទាំងអស់គ្នាអឺ m ធ្វើចិត្តឲ្យតាជែកឲ្យស្ដាប់សិនចាស្ដាប់ទាំងអស់គ្នាសិនខ្ញុំទាន់អាចក្តៅពេកណា ទោះបីជាអ្នកទាំងអស់គ្នាក៏ពឹងតែជួបរឿងនឹងកដោយសុំឲ្យតិចទៀតហើយយើងយើងមកអង្គុយនិយាយគ្នាចាយើងស្ដាប់មួយផ្លែសិនមើលខេឡូមានអីមួយដែលល្អអត់ចឹងណាចាពពាន់ទៅនឹងប្ដីមានស្រីខ្ញុំអត់ចង់និយាយស៊ីជ្រើទេចាខ្ញុំអត់ចង់និយាយស៊ីជ្រើប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយើងនេះអឺឲ្យដឹងឲ្យដឹងថាតើមូលហេតុអ្វីបានជាមានរឿងនឹងកើតឡើងហើយយើងគួរដំណោះស្រាយវារបៀបម៉េច ខ្ញុំអ្នកដែលមានរឿងហ្នឹងហ่าឯកំពុងតែឆ្លោះទាស់តែងគ្នាស្អីស្អីអញ្ញែអញ្ញៃព្រោះ topick នេះជា topick មួយក្តៅមែនតើអញ្ចឹងខ្ញុំសូមបែងចែកជា3ដើម្បីមកនិយាយជាមួយនឹងបងប្អូនទាំងអស់គ្នាតែសូមបងប្អូនឲ្យត្រជាក់ចិត្តសិនខ្ញុំទាន់អាចមានចិត្តក្តៅដោយថាយករឿងខ្លួនឯងមកនិយាយទាំងក្តៅតែខ្ញុំចង់ឲ្យបងប្អូនខ្ញុំឲ្យមានកំណត់មួយថាចំទាស់សិនព្យាយាមណាព្យាយាមកុំទាន់អាចចំទាស់អូខេកុំទាន់អាចចំទាស់ថា តាមអីបងឯងអញ្ចេះតាមអីបងឯងអញ្ចោះបងឯងមិនមិនមានជាខ្ញុំបងឯងអត់ដឹងទេអីអញ្ចឹងណាអញ្ចឹងខ្ញុំសូមឲ្យបងប្អូនតិចតិចចាតិចតិចសិនហើយអឺយើងញៀមមកស្ដាប់អញ្ចឹងខ្ញុំតាមពិតខ្ញុំចង់និយាយខ្លាំងជាងគេខ្ញុំបែងចែកជា3អូខេអញ្ចឹងប្រភេទប្ដីប្រពន្ធប្រភេទគូទី1ហ្នឹងគឺគាត់ថ្មីថ្មី មិនចាក់អត់តวนបានកាត់រឿងនឹងដល់ហើយឯងចាអញ្ចឹងអ្នកហ្នឹងគឺខ្ញុំចង់ឲ្យគាត់មានការត្រៀមបំរងនិងការពៀខ្លួននៅบ้านច្រើនតែយើងគួរធ្វើម៉េចដើម្បីកុំឲ្យមានការរឿងហ្នឹងចាចំណាយគូទី2ចាគូទី2គឺជាគូដែលកំពុងតែកើតហ្មងចាមានអ្នកខ្លះចាប់បានប្តីមានស្រីមានអ្នកខ្លះចាប់បានប្រពន្ធមានប្រុសមានអីអញ្ញៃអញ្ញៃអញ្ចឹងទៅហើយអឺ ចាចង់និយាយថាមានគូទី3ហ្នឹងគឺជាគូដែលគាត់បានកើតឡើងហើយឆ្លោះក៏ឆ្លោះហើយលែងក៏លែងហើយចារហូតដល់កាត់កូនពូនទៅជាចៅទីក៏មានដែរចាអញ្ចឹងវាសាច់រឿងវាត្រូវបែងចែកជា3ប្រភេទយកមកនិយាយយកមកវិភាក្សាគ្នានៅក្នុងពេលនេះហ្នឹងណាចាទី1ពាក់ព័ន្ធទៅនឹងអ្នកដែលគូទី1គូទី1គឺជាគូដែលគាត់អត់តន់ឆ្លោះតោះតែងគ្នាណា តែចាំងគូដែលគាត់អត់តន់ឆ្លោះតោះតេងគ្នានឹងនេះខ្ញុំចង់និយាយជាងគេខ្ញុំចូលចិត្តធ្វើអីមួយត្រៀមទុកមុនចាស់ខ្ញុំអត់ចង់ឲ្យមានអ្វីមួយដែលកាត់ឡើងហើយបានមកកែកុនទេប៉ុន្តែខ្ញុំចង់ធានាបងប្អូនថាត្រូវចង់ចាំទុកថារាល់បញ្ហាគឺមានដំណោះស្រាយចាតែយើងសុកចិត្តប្រាចិត្តដែលតិចទៅដោះឬក៏យើងប្រាចិត្តក ඩා ទៅដោះចានេះ គឺជាជម្រើសរបស់ពួកយើងទាំងអស់គ្នាឥឡូវខ្ញុំសុំនិយាយពីគូទី1ដែលគាត់អឺធ្វើតកាថ្មីថ្មោងឬក៏ការហើយហើយប៉ុនមានកូនហើយប៉ុន្តែអត់ណែនចាប់បានប្តីមានស្រីហើយក៏មិនណែនខ្វល់រឿងប្តីមានស្រីអីអញ្ចឹងណាមូលហេតុអីដែលធ្វើឲ្យគ្រួសារបែកបាក់រហូតដល់មានប្តីមានស្រីមានញីមានដល់គ្រួសារអីអញ្ចឹងទៅចាទី1 បងប្អូនមិនគួរមានទំលាប់បើយើងកាហើយណាបងប្អូនសូមកុំឲ្យមានទំលាប់មួយគេហៅថាដាក់លុយផ្សេងគ្នាណាចាដាក់លុយផ្សេងគ្នាមានការអីអត់ពិភាក្សាគ្នាអីអញ្ចឹងនឹងឯងកាដែលមានដាក់លុយមានប្តីប្រពន្ធមួយចំនួនគាត់គិតខុសគាត់គិតដាក់លុយប្តីដាក់លុយផ្សេងប្រពន្ធដាក់លុយផ្សេងដើម្បីប្រគល់គ្នាដើម្បីប្រគល់គ្នាថាចាំមើលអ្នកណាគេអឺ រលួយបានច្រើនជាងចាអញ្ចឹងគឺគាត់រមែងតែຕົកលួយផ្សេងការបិទទៅបងប្អូនបំនិចតែជ្រើសរើសថាការជាមួយមនុស្ម្នាក់នឹងហើយទី១ត្រូវធ្វើឲ្យតាស៊ីវិលកដាសสนามត្រូវធ្វើឲ្យច្បាស់លាស់ចាច្បាស់លាស់ឲ្យដឹងថាជាប្តីប្រពន្ធទី២កងទន ieg ីរឿងលួយកាក់ត្រូវតែរួមចាអញ្ចឹងធម្មតាប្តីប្រពន្ធរួមសករួមຕົកលួយក៏រួមដែរអញ្ចឹងលួយត្រូវដាក់រួមគ្នាទូដាក់ក៏ត្រូវរួមគ្នាទ្រព្យសម្បត្តិក៏រួមដែរណាអញ្ចឹង ពីការដែលចាប់ដ้ามគឺជារឿងសំខាន់ត្រូវតែអឺរួមទាំងអស់ត្រូវតែរួមគ្នាសិនហើយពេលដែលបងប្អូនរួមហើយលុយរបស់យើងពេលដែលប្តីយកទៅធ្វើអីផ្សេងគឺយើងដឹងរឿងដែលកើតមានឡើងភាកច្រើនគឺលុយផ្សេងគ្នាបងប្អូនលុយផ្សេងគ្នាគឺឱកាសនៃការមានបញ្ហាគឺច្រើនមែនទែនហើយទី២រឿងដែលពួកយើងអត់ដឹងទុកតរៈគ្នា ចាឱ្យអើប្តីប្រពន្ធមកចំនួនណាប្តីទៅណាក៏អត់ដឹងចាប្តីជួបជាមួយអ្នកណាមកផ្ទះញ៉ាំបាយអត់គឺពួកគាត់ទំលាប់អត់សួរនាំគ្នាអត់រវល់គ្នាចាអញ្ចឹងប្តីប្រពន្ធអត់គួរចឹងហ៎បងប្អូនប្តីប្រពន្ធត្រូវត្រូវដឹងគ្នាដឹងសកទុកទាំងសកដឹងទាំងទុកប្តីនៅទីណាកំពុងធ្វើអីឱ្យសុំចិត្តបងបងព្រោះព្រោះណាសូមអោយតែប្រពន្ធសួរថា អឺបងប្រ tect ញ៉ាំបាយអត់បងទៅណាមកថ្ងៃណាមកវិញអីចឹងគ្រាន់តែគេសួរនោមសោះបែរជាថាគេហ្នឹងបិទសិតប្រពន្ធបិទសិតអីណាអញ្ចឹងកុំឲ្យគិតអញ្ចឹងសូមបងប្អូនកុំគិតអញ្ចឹងព្រោះៗណាតាមពិតណាប្តីប្រពន្ធគឺត្រូវតែមានការចែកក្រុមលែកគ្នាចាគឺត្រូវតែរូបដូចថាត្រូវដឹងដល់ទុកតរៈគ្នាហើយប្រពន្ធទៀតសោតគឺត្រូវតែ អត់សួរនំប្តីអញ្ចឹងនៅពេលដែលប្តីចេញទៅណាមកណាយើងហ៊ានដឹងដឹងដឹងអឺស្កេតយោគ្នាចាទំលាប់នៃការដឹងទុកតរៈគ្នាសួរសុកទុកគ្នាប្តីអត់ស្រួលខ្លួនក៏យើងដឹងក៏ម្ដាយប្តីអត់ស្រួលខ្លួនប្រពន្ធអត់ដឹងអីអញ្ចឹងណាចាហើយមួយទៀតទំលាប់អត្តន័យគ្នាអាហ្នឹងក៏ជារឿងអត់ល្អដែរមានការអីមួយខ្ជិលខ្ជិលសួរខ្ជិលនិយាយជាមួយគេអត់និយាយរហូតផងចាមានប្រពន្ធមួយចំនួនឆ្លោះគ្នាម្ដងអត់និយាយរហូតគ្នាពីរខែ បងប្អូនសាគិតមើលមើលខ្ញុំបើអត់និយាយរហូតប្តីតាម្បានថ្ងៃខ្ញុំអប់សុកចង់មកប៉ៃមកអត់និយាយ2ខែទៀតលោកធ្វើម្បានទេខ្ញុំធ្វើម្បានទេច្រឡំតើទៅនិយាយរហូតគេមុននឹងឯងពូអត់និយាយរហូតគ្នាមិនខ្មិចបើមនុស្សនៅផ្ទះមួយគ្នារហូតថ្ងៃមិនអត់នឹងថ្ងៃអញ្ចឹងការដែលយើងទៅលបនិយាយគ្នាជាប្រចាំសួរសុកទុកគ្នាអីហ្នឹងណាអញ្ចឹងយើងមានរឿងអីគឺយើងឆាប់ដឹងមូលហេតុអីខ្ញុំយករឿងអស់ហ្នឹងយកមកនិយាយគឺវាប៉ັດជាមានសារៈសំខាន់ទៅនឹងរឿងដែលប្តីមានស្រីខ្លាំង ប្តីមានស្រីមនុស្សប្តីមានស្រីខ្ញុំសូមថានិយាយយករឿងហ្នឹងចាស់ខ្ញុំអត់និយាយគ្រឿងប្រពន្ធមានប្រុសទេខ្ញុំអត់តวนនិយាយរឿងហ្នឹងទេចាស់ខ្ញុំនិយាយរឿងប្តីមានស្រីជាមុនសិន ប្តីមានស្អីណាគឺដោយសារប្រពន្ធនឹងធ្វើប្រហេះហើយនឹងទំលាប់ครัวសាហើយនឹងអអាអាបតិឋាននៃការរស់នៅរវាងប្តីប្រពន្ធទាំងពីរអ្នកនឹងគឺមានបញ្ហាហ្មងចាមានបញ្ហាមែនតែនសົບទុកมันដឹងលុយកាក់ក៏អត់ដឹងប្តីយកទៅរស់ស៊ីជាមួយគេណាចាញ់បោកគេឬក៏មានមានមួយចំនួនគឺប្តីលែងលបែងក៏អត់ដឹងដែរចាញ់អស់ហ្មងជិះពេកលុយគេនឹងក្រៅហ្មងក៏អត់ដឹងដែរខ្ញុំឆ្លប់ចេញវីដេអូមួយណាចង់និយាយពីរឿងស្ត្រីមេផ្ទះណា មិនមែន hay យើងស្ត្រីមេផ្ទះអត់អាចដឹងរឿងបែបទាំងអស់បានទេនៅពេលដែលមានបញ្ហាកើតឡើងណាយើងជាប្រពន្ធណាគឺយើងត្រូវតែហែកទូលបំណុលនឹងដาะដដែលទៅតាមផ្លើសច្បាស់ប៉ះបើអញ្ចឹងមិនមែនយើងរួចខ្លួនទេបើសិនជាម្ចាស់បំណុលគេមករកគេនៅតែមករកប្រពន្ធកូនដដែលហ្នឹងដល់ពេលអញ្ចឹងយើងទាំងអស់គ្នាគួរតែដឹងដឹងសោកតក់គ្នាទៅបើសិនណាយើងដឹងទាំងអស់អញ្ចឹងមានរឿងវាតចាស់ចាមានរឿងវាថ្មីថ្មីយើងងាយស្រួលក្នុងការដោះស្រាយចាហើយខ្ញុំសូមចិត្ត ចម្ពោះប្រពន្ធដែលមិនតាន់មានប្តីអត់តាន់មានស្រីគុំចិញ្ចឹមចិត្តមួយថាទៅតាមដានប្តីចាតាមដានហុករហិលយកសពគ្រុបបាយយ៉ាងអីនឹងឯងអានឹងលក្ខណៈញីដល់សាមញ្ញមួយចោះညញខ្ញុំខ្ញុំខ្លាចតកូវអញ្ចឹងនៅពេលដែលខ្ញុំខ្លាចតកូវអឺគុំព្យាយាមវែករតកូវចាជីវិតប្តីប្រពន្ធក៏ដូចគ្នាដែរបើសិនជាយើងខ្លាចប្តីមានស្រីគុំព្យាយាមសើបឬក៏ព្យាយាមររឃើញហើយមិនទៀត តើរកឃើញមិនតិចទេពេលខ្លះគំព្យាយាមរាវរោឲ្យសោះនៅពេលដែលយើងព្យាយាមរាវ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 ធ្វើឲ្យទំអ្នកតំនងប្តីប្រពន្ធយើងទាំងពីរនាក់នេះនឹងចាប់ដើមមានបញ្ហាហើយទាំងប្តីអត់មានអីខុសផងហើយយើងត្រូវបកកើតបកកើតបកកើតមួម៉ៅឆ្លោះមួម៉ៅឆ្លោះដល់ថ្ងៃមួយប្តីនឹងធ្វើឲ្យយើងមើង ចាពេលខ្លះយើងមិនអាចយើងអាចហាមប្តីយើងកុំអោយតំណៈតំណងមនុស្សសីប៉ុន្តែយើងមិនអាចហាមមនុស្សអាចមិនអោយមកតកតងប្តីយើងទេអញ្ចឹងចំណុចនឹងមួយពេលខ្លះបើយើងនៅតែក្តៅកាហាយយើងនៅតែខ្លាំងយើងនៅតែបបាក់អញ្ចឹងណាពេលដែលស្រីនេះគេខូចគេមេសសមកប្តីយើងពឹបប៉ះចំយើងមើលឃើញ vivo បណ្តោយឆ្លួនេះបែកអ៊ីបែកម៉ាំទាំងមិនទាន់មានរឿងធំដុំសោះមានន័យថាបើមិនមានរឿងកុំបង្កអោយទៅជាមានរឿងចារឿងតូច ចាសបំបត្តិវាទៅនិយាយគ្នាសោះខ្មៅឲ្យចាប់ទៅនេះគឺជាគូទី1គូដែលខ្ញុំចង់និយាយខ្លាំងមែនតើគឺអ្វីក៏ដោយវាត្រូវតែមានសេចក្តីផ្ដាំចាសមុននឹងមានភ្លើងគឺវាត្រូវតែវាត្រូវតែ អ្ហមានមានផ្សែងវាត្រូវតែមានភ្លើងណាអញ្ចឹងសុំឲ្យបងប្អូនស្រីៗទាំងអស់បដូរខ្ញុំសុំសរុបឡើងវិញទី1សុំឲ្យមានលុយកាក់ចូលគ្នាក្រដាសស្ណាមធ្វើឲ្យច្បាស់លាស់ចាក្រដាសស្ណាមប្រៃប្រពន្ធណាមានន័យថាមានអេតាស៊ីវិលចាយើងរៀបការត្រឹមត្រូវអញ្ចឹងបើទោះជាប្រវត្តិប្តីប្រពន្ធកន្លងមកប្តីមានប្រពន្ធមុនមានកូនមុនគេដាច់គ្នាហើយមកដល់ត្រឹមយើងអញ្ចឹងយើងគឺយើងไง យើងគឺយើងប៉ុណ្ណឹងអញ្ចឹងយើងត្រូវមានអេតាស៊ីវិលជាមួយគ្នាត្រូវមានកងរួមគ្នាត្រូវមានការចំណាយច្បាស់លាស់ជាមួយនឹងគ្នាត្រូវដឹងសុខទុក្ខគ្នាទំលាប់ប្តីប្រពន្ធសួននំដឹងទុក្ខតរៈគ្នាចាសួរសុខទុក្ខគ្នាការលេងសើចជាមួយនឹងគ្នាគឺត្រូវតែមានក្នុងជីវិតប្តីប្រពន្ធឆ្លាំងឲ្យគេដឹងចាអាណិតឲ្យគេឃើញអញ្ចឹងប្តីប្រពន្ធយើងអត់មានអីមួយគេហៅថាអនសាច់ក៏កុំកុំគិតអញ្ចឹង សុខសុកទុកគ្នាហើយគេហូបបាយនិយាយរកគេមុនតាំងទៅវើទាំងអស់នេះហាប្ដីបើយើងជាមួយមិត្តភ័ក្ដិនិយាយរកគេមុនទៅក្រែងវាអន់ចាខ្លាចគេថាអྨិចថាមិនអីចឹងទៅប៉ុន្តែបើជីវិតប្ដីប្រពន្ធណាខ្ញុំខ្ញុំមិនណាខ្ញុំគិតថាអ្នកណាគេនិយាយរកអ្នកណាមុនអ្នកហ្នឹងគឺអ្នកឈ្នះ ច not... oh. well, ាស like, ់ព right ីពួកអីគាត់នឹងចង់ថែរាសាគ្រូសាមួយនឹងចឹងតែនិយាយរហូតគេមុនទៅសុំគេមកដោះស្រាយបញ្ហាហ្នឹងមុនទៅខ្លួនឯងជាអ្នកដែលចោលខ្លួនទៅមុនចាស់បានបងយើងជាជម្រើសនៃការបើមុនណានឹងយើងប្រកាសជាអាចដោះបញ្ហាហ្នឹងឆាប់ចប់យើងនេះវាឆាប់ត្រជាក់ចិត្តយើងនេះវាឆាប់สบายចិត្តដែរមែនទេអញ្ចឹងបើសិនជាយើងនៅថាអត់ទេចាំគេមកសុំទោសចាំគេមកលួងចាំគេមកអង្វរឲ្យគេដឹងខ្លួនឯងខុសហើយមិនបាច់ទៀតចាស់ពេលខ្លះខ្ញុំចូលចិត្តសួរខ្លួនឯងនៅពេលមួយថា អញ្ចឹងហើយហ្មងទៀតអញ្ចឹងបងប្អូនសាក់សួរខ្លួនឯងអញ្ចឹងមើលឧទាហរណ៍មនុស្សស្រីមួយចំនួនតាមហរកុំហោះប្តីតាមហរអឺមចាប់ចាប់ដូចថាហរមើលប្តីមានស្រីអត់ដល់ទៅពេលរកឃើញហើយហ្មងទៀតចាអូខេអញ្ចឹងខ្ញុំសូមឈប់និយាយអំពីរឿង បបបបប្ដីដូចថាអ្នកដែលគូទី1គូទី1ដែរគាត់អត់ទាន់មានរឿងឥឡូវយើងនិយាយដល់គូទី2ដែរឥឡូវនេះកំពុងតែជួបរឿងហ្នឹងឯងមានហេតុគាត់ចាប់បានហើយប្ដីដែលមានស្រីហ្នឹងចាស់ចាប់បានប្ដីមានស្រីដឹងថាស្រីហ្នឹងអ្នកណាគេហើយក៏ចាប់តាមឈ្មោះចាប់វេទនីខ្លួនយំខ្ញុំស្្លប់ជួបហើយ មនុស្សស្រីដែលគាត់ប្តីគាត់ចាប់បានប្តីមានស្រីក្នុងរយៈពេល1ខែគាត់ស្រកអស់8គីឡូមានមេភរិយានោះស្រកដល់ទៅ20គីឡូបងបងផោផោមានដឹងថាស្រីស្រីពោះអត់បងបងពេលខ្លះចង់ស្រកដល់ទៅ20គីឡូវេទនីណាដល់ពេលប្តីមានស្រីនេះហេះជកស្រកអត់ហេះអុយស្រកអត់មែនតេនมองមើលរយៈពេល1ខែ សក់8គីឡូមានអ្នកខ្លះសក់20គីឡូសួរថាតើក្នុងនឹងមានរឿងអីកើតឡើងទី1អត់ញ៉ាំទី2អត់ដេកទី3ធ្វើបាបខ្លួនទី4មានដឹងថាតើគាត់យំប៉ណ្ណាអត់ហើយសួរតើใสใสវិញធ្វើអញ្ចឹងហើយຫມិច្ចទៀតបានអីមកខ្លួនឯងអត់ធ្វើបាបខ្លួនដល់ម្លឹងម្ដាយយើងបង្កើតយើងមកដើម្បីឲ្យយើងធ្វើបាបខ្លួនដល់ឆ្នាំហ្នឹងមែន មានមានមនុស្សស្រីមកចំនួនធ្វើបាបខ្លួនដល់វាយខ្លួនឯងឬក៏ធ្វើបាបទៅសរីរាង្គខ្លួនឯងធ្វើបាបផ្លូវកាយធ្វើបាបផ្លូវចិត្តអាគេធ្វើបាបចឹងតិចតើតែយើងខ្លួនឯងនេះធ្វើបាបខ្លួនឯងណាខ្លាំងណាស់ខ្លាំងមែនតើអត់ចឹងហាត់អីបានជាពួកយើងនាំគ្នាធ្វើអញ្ចឹងធ្វើអីឥឡូវអូខេចាប់ទុកថាមានរឿងកាត់ឡាងហើយចា យើងឃើញហ្មងថាគាត់ចាប់បានហើយថាជាអ្នកណាហើយមានស្រីមានអីអញ្ចឹងទៅណាយើងដឹងហើយតែយើងអត់ទាន់បានលែងគ្នាអីអញ្ចឹងណាចាឲ្យគាត់ធ្វើអញ្ចឹងហេតុអីបានហ្នឹងឈឺហ្មេះយើងគិតថាគេក្បត់យើងមិនមែនយើងគិតអីមែនជំរើសមាន3ជំរើសទី1ណាលែងគ្នាខំយើងយើងដោះស្រាយបញ្ហាដោយកំហឹងណាជំរើសទី2អង្គុយចុះមកចានិយាយគ្នា ញ៉ៃគ្នាញ៉ៃបានត3នាទីឆ្លួសបាត់ហើយរឿងអស់នឹងក្តៅណាស់ញ៉ៃតនាទីឆ្លួសហ្មងជំរើសទី3គឺមើលខ្លួនឯងចាមើលខ្លួនឯងថាតើយើងមានអីខ្វះខាតអត់មើលមកវិញមើលថាតើគ្រូសាស្ត្រយើងរបៀបម៉េចមើលមកវិញមើលថាតើតํานេកតំនងរបៀបប្តីប្រពន្ធយើងកន្លងមករបៀបម៉េចមើលថយក្រោយតើពីឆ្នាំមើលតើពីអ្នកប្តីប្រពន្ធយើងនេះសមជាប្តីប្រពន្ធអត់ណាសមអត់ សួរហ្នឹងអိုင်းសិនមើលហើយបើសិនជាចម្លាយឆ្លើយមកវិញທາງយើងខានបានបំពេញតួនាទីជាប្រពន្ធនេះយូរប៉ុណ្ណាហើយយើងខានបានផ្ដាល់ក្តីសក់ឲ្យគ្នានឹងយូរប៉ុណ្ណាហើយយើងខានមានតំណាក់តំណងដែលផ្អែមល្ហែមនេះយូរប៉ុណ្ណាហើយគុំនិយាយណាថាយើងការ10ឆ្នាំហើយយើងមកផ្អែមល្ហែមអីទៀតមិនមែនផ្អែមល្ហែមដូចសង្សាទេក៏ប៉ុន្តែការមើលថែគ្នាការបារម្ភគ្នាអានេះអត់មានអីដែលខុសឡើយការនិយាយគ្នាលេងសើចតប៉ិនេះតប៉ិនោះ ចាអភាសាអភាសាកម្លែងកម្លែងអស់នឹងដែរប្រើអត់ចាខ្ញុំចង់ឲ្យបងប្អូនតែកំពុងតែកាត់មានរឿងទាំងអស់នេះយកជំរឿនទី3ជំរឿនទី1ក្តៅខ្លាំងមែនតើចង់តលែងហីហើយចុំចិតលែងធ្វើបាបខ្លួនផឹកស្រាមានអ្នកខ្លះផឹកស្រាផឹកអីណាធ្វើបាបខ្លួនមែនតើហើយមួយទៀតយករឿងហ្នឹងយកទៅប្រាប់អ្នកតន្ត្រីខ្ញុំសុំប្រាប់ហ៎បងប្អូនយកទៅប្រាប់អ្នកតន្ត្រីហ៎បងប្អូនអាចប្រាប់បាន បើសិនជាគេនឹងស្ដាប់ហើយຫມាត់គេចិត្តហើយគេមើគេអត់មើងងាយជាងបងប្អូនត្រូវចောင်းចាំទុកថាយើងប្រាប់គេថ្ងៃហ្នឹងហឿនមួយហ្នឹងគេចាំជីវិតសូមបងប្អូនរឹសមនុស្សប្រាប់មែនតើបើសិនជាយើងប្រាប់គេហើយមនុស្សម្នាក់ហ្នឹងបើសិនជាមនុស្សម្នាក់ហ្នឹងអត់អាចជួយអីឲ្យយើងបានទេហើយចំណុចមួយហ្នឹងគេអ accro ដែរគំប្រាប់គេអីគំប្រាប់គេអីទៅទៅវិញទៅទៅវិញតែយើងគួរធ្វើម៉េច យើងទៅរកមនុស្សដែលមានបបិសោតនឹងហើយគេធ្វើរឿងនឹងហើយហើយគេចោកចៃទៀតឧទាហរណ៍មានមានមនុស្សណាដែលយើងស្គាល់ម្នាក់ជាអំស្រីណាមួយអញ្ចឹងណាហើយស្រាប់តែយើងឥឡូវនេះប្តីកំពុងតែមានស្រីអញ្ចឹងបងប្អូនគួរតែជ្រើសរើសយកមនុស្សអំស្រីម្នាក់ណាដែលប្តីគាត់មានស្រីហើយគាត់នៅស្រលាញ់ប្តីគាត់ហើយនៅរស់នៅជាមួយប្តីគាត់ទល់ថ្ងៃនឹងបានអញ្ចឹងបងប្អូនទៅសួរគាត់វិញថាអំហេតុអឺមនុស្សដូចថាប្តីមានស្រីណាហើយយើងធ្វើចិត្តមិនខ្មាច់ទៅទទួលយក អើបានតែអ៊ំមេញនឹងគាត់ធ្វើចិត្តຫມិច្ចអញ្ចឹងបងប្អូនយើងកុំនិយាយថាជារឿងយើងតែយើងអាចនិយាយជាប្រយោលបានតើទៅស៊ូនំគាត់ទៅចាស៊ូនំគាត់នឹងខ្ញុំជឿថាគាត់នឹងមានដំណោះស្រាយហើយជួយយើងបានតែម្ដងពេលខ្លះយើងមិនចាំបាច់និយាយរឿងយើងចាញ់ទៅទៅយើងធុយប៉ុន្តែអ្វីដែលធ្វើឲ្យយើងធុយមែនតែនគឺដោះស្រាយបញ្ហាចាដោះស្រាយបញ្ហាមានរឿងពីររឿងទី1គឺដោះខ្លួនឯងដោះបញ្ហាផ្ដัวខ្លួនសិនរឿងទី2គឺដោះបញ្ហាប្រជុំ បញ្ហាដែលកើតមានឡើងមុននឹងដោះស្រាយបញ្ហារវាងប្តីប្រពន្ធយើងបានទោះតែយើងដោះស្រាយខ្លួនយើងផ្លូវចិត្តយើងកម្លាំងចិត្តយើងស្មារតីយើងឲ្យខ្លាំងសិនតាមយើងទៅកាត់រឿងដោះស្រាយប្តីប្រពន្ធនៅពេលដែលយើងតិចជះហើយណាយើងទៅអង្គុយដោះស្រាយរឿងក្តៅហ្នឹងតាដោះបានមកតែបើមិនជីបងប្អូនចាប់បានហើយបងប្អូននឹងអង្គុយដោះស្រាយរឿងទាំងក្តៅដោះអត់បានទេដោះអត់បានទេអញ្ចឹងត្រូវតែដើទៅដើឲ្យច្បាស់លាស់ទី1ណាទី1 មកមកខ្លួនឯងសិនខ្វះខាតអីចា មានតែដំណោះស្រ័យមួយគឺយើងធ្វើមិនឲ្យដឹងតាខ្លួនឯងខុសសិនមនុស្សយើងឆ្លោះគ្នារករចង់បានខ្លួនឯងទៅបើចង់បានខ្លួនឯងទៅឃើញគេបំពេញខ្លួនគេធ្វើបាបយើងគេអីគេអីគេបងប្អូននៅតែតឹងទីញអាហ្នឹងបងប្អូននឹងនៅតែក្តៅបងប្អូននឹងនៅតែពិបាកបងប្អូននឹងនៅតែធ្វើបាបខ្លួននៅតែស្រក់កលោនៅតែអត់ហូបនៅតែអត់ដេកចាអត់មានអីចំណេញនៅក្នុងជីវិតគ្រួសារជីវិតគូនយើងចាកត្តាសុខភាពលុយកាក់គឺមកបិទធ្វើបិទទាំងអស់ ជាបិទទាំងអស់អញ្ចឹងធ្វើម៉េចត្រូវបើកប្រជុំមុខនឹងរឿងនឹងវិញទីមួយត្រូវធ្វើម៉េចឲ្យខ្លួនឯងនេះទទួលយកវាសិនយកកំហុសនឹងមកដាក់លើខ្លួនសិនដើម្បីឲ្យខ្លួនឯងនឹងសកត់អាអាយើងព្រមព្រមគិតថាខ្លួនឯងខុសនឹងគឺជាដុំថ្មមកដុំសកត់ខ្លួនឯងឲ្យនៅស្ងៀមឲ្យឲ្យតិចសិនហើយចាំយើងទៅរកមនុស្សមនុស្សណាដែលមកជួយដោះស្រាយបញ្ហាហ្នឹងឲ្យយើងទៅខ្លះណាយើងយើងអង្វែងផ្លូវឲ្យ ញញវិញផ្លូវហ្មងហើយយើងអាចជួបរឿងហ្នឹងក្នុងជីវិតយើងយើងប្រកាសជាអត់មានដំណោះស្រាយទេអញ្ចឹងទៅរកណាទៅរកមនុស្សស្រីណាអំស្រីណាឬក៏អំប្រុសណាដែលគាត់ធ្លាប់មានរឿងហ្នឹងកាត់ឡើងណាអញ្ចឹងគាត់ទី1គាត់យល់ចិត្តយើងទី2គាត់បានឆ្លងកាត់ផ្លូវហ្នឹងគាត់ដឹងដំណោះស្រាយគាត់ធ្លាប់ខុសគាត់ធ្លាប់ត្រូវគាត់ធ្លាប់ឆ្លងកាត់ទាំងអស់ហើយហើយទៅសួរគាត់ទៅសួរឲ្យបានមនុស្សបែបហ្នឹងតែ3ឆ្នាំណា ពេលខ្លះឱ្យយើងសួរមនុស្សបែបហ្នឹងតាម្នាក់អីណាយើងទៅជែកបានដែរតែអ្នកខ្លះគាត់ឈឺឆាវគាត់ទៅសួរដល់3អ្នកមិនគាត់អាចទៅជែកបានអញ្ចឹងទៅរកបុគ្គលបែបហ្នឹងទៅជៀបបុគ្គលដែរអាចជួយយើងបានដល់ប៉ិតប្រកាត់ចាទៅរកបុគ្គលបែបហ្នឹងគេនឹងឲ្យដំណោះស្រាយមកឲ្យយើងມັນប្រកាត់ថាយើងទល់តនិយាយរឿងយើងហ៎មានវិធីមួយដែលខ្ញុំអាចចែកម្លេះទៅបងប្អូនបានជាវិធីដែលខ្ញុំឲ្យទៅមនុស្សស្រីដែលគាត់តែងតែមកយំដាក់ខ្ញុំបងប្អូនប្រកាត់ជានិយាយថា តាមអីបងឯងអាចជួបតាមអីបងឯងមិនដឹងអារម្មណ៍នឹងទេអីទេខុសហើយបងប្អូនណាខុសហើយខ្ញុំធ្លាប់រែកទូលទឹកភ្នែកស្ត្រីមិនតិចជារាប់រយនាក់ទេពាក់ព័ន្ធទៅនឹងរឿងមួយហ្នឹងទៅខ្ញុំហ៊ានយកមកនិយាយនៅដំណោះស្រ័យទាំងអស់នឹងជូនបងប្អូនមកពីខ្ញុំធ្លាប់បានជួយស្ត្រីដូចគ្នាច្រើនរយនាក់មែនតើពាក់ព័ន្ធទៅរឿងមួយហ្នឹងចា៎ហើយខ្ញុំចង់ប្រាប់ថា ក្នុងក្នុងនឹងមានចុកចៃក្នុងនឹងមានបរាជ័យប៉ុន្តែអ្វីដែលខ្ញុំសบายចិត្តជាងគេគឺខ្ញុំអាចថែរក្សាប្តីប្រពន្ធនឹងឯងមួយគូនឹងឲ្យគេបានណាគឺជារឿងមួយដែលខ្ញុំមានអារម្មណ៍សบายចិត្តខ្លាំងមែនតើមិនមានអ្វីដែលជាដំណោះស្រាយមួយទៅតុលខុសចាទៅរកមនុស្សបែបនោះ ខ្ញុំអត់មានចម្លើយនឹងឲ្យបងប្អូននេះបងប្អូននិយាយត្រូវខ្ញុំអត់មានបទពិសោធន៍នឹងគឺខ្ញុំអត់ដឹងថាការឈឺចាប់នឹងធំប៉ុណ្ណាប៉ុន្តែខ្ញុំ can feel ខ្ញុំអាចមានអារម្មណ៍ដឹងថាបងប្អូននឹងឈឺចាប់ប៉ុណ្ណាដោយសារការឈឺចាប់នេះខ្ញុំស្ដាប់ច្រើនដងពេកហើយហើយមនុស្សដែលអាចឲ្យដំណោះស្រាយបងប្អូនបានល្អគឺជាមនុស្សណាដែលគាត់ធ្លាប់ឆ្លងកាត់ផ្លូវនឹងឧទាហរណ៍អ៊ំស្រីម្នាក់នឹងប្តីគាត់ធ្លាប់មានស្រីរាប់មិនអស់ចាអញ្ចឹង subset អាចដោះស្រាយបានដោយខ្លួនឯង ចាំបើសួរគាត់ទៅគាត់ឲ្យដំណើស្រាយមកយោមកដេកកឹតវិញខ្ញុំចង់ឲ្យបងប្អូនដែរកំពុងតែជួបរឿងហ្នឹងឆោលើគោចំហដោះស្រាយបញ្ហាចា៎ឲ្យត្រូវទៅប្រាប់ខ្លួនឯងវិញណាថា អឺមនុស្សដែលប្តីគេមានស្រីបាច់កលែកទៅណាឆ្ងាយហីកលែកតែមកជុំវិញខ្លួនខ្លួនឯងនឹងរកឃើញថាមនុស្សដែលប្តីគាត់មានស្រីហើយគាត់នៅតែអត់ទាន់លែងគ្នានៅសុកខ្មែរនៅបរទេសនៅប្រទេសណាក៏ដោយគឺមានច្រើនមែនតែនហើយប្រហែលខ្លួនឯងថាចុះអ្នកទាំងអស់គ្នានឹងគេប្រើចិត្តអីបានជាគេអាចຮູ້នៅជាមួយគ្នាបានទៅមុខទៀត hay mix បានជាយើងទីក្តៅមិនអីយើងនៅមួយគ្នាមិនបានខ្ញុំចង់ប្រាប់ថាពួកគាត់ហ្នឹងការជួបរឿងថ្មីថ្មីណាក្តៅដូចយើងអញ្ចឹង ប៉ុន្តែដល់ពេលវេលាមួយគឺគាត់ព្រមទទួលដោយខ្ញុំនិយាយពីដើមអញ្ចឹងគឺទទួលដឹងថាខ្លួនឯងនឹងក៏ជាចំណែកមួយនៃការខុសនឹងយើងខ្លួនឯងធ្វើបរាយយើងខ្លួនឯងទម្លាប់មិនល្អក្នុងក្រមព្រោះសាសរបស់យើងអញ្ចឹងបានខ្ញុំចង់ប្រាំផ្ញើទៅអ្នកដែលเติបតៃកាដែលថ្មីថ្មីឬក៏អត្ននបានដាក់លុយចូលគ្នាអត្ននបានរួមគ្នាជាប្ដីប្រពន្ធដល់ប៉ិតប្រកាសអញ្ចឹងតែពេលខ្លះការហៅភ្នៀវរាប់ពាន់ណែដល់ចុងក្រោយមែនតែនខ្លួនឯងដាក់លុយកង់ពីផ្សេងគ្នាមានខុសអី ប្តីប្រពន្ធអត់តន់បាញ់ច្បាប់ដែរដែរហ្នឹងប្តីប្រពន្ធតាមច្បាប់មានកដាសស្នាមប្តីប្រពន្ធដល់ប៉ាត់ប្រកាសគឺរួមសົບរួមទុកតើបងប្អូនបានធ្វើអាហ្នឹងនៅចាអញ្ចឹងអញ្ចឹងពេលខ្លះប្តីប្តីទៅមានស្រីក្រៅហ្នឹងក្នុងហ្នឹងដាក់កំហុសមកឲ្យខ្លួនឯងខ្លះសិនមកដើម្បីអីដើម្បីឲ្យខ្លួនឯងហ្នឹងវាតិចចិត្តអីអញ្ចឹងណាចាហើយអឹមចម្ពោះគូទី2ដែលដែលគាត់កំពុងតែជួបបញ្ហាហ្នឹងខ្ញុំដឹងថាបងប្អូនជួយចាប់ ខ e ្លាំងខ្លាំងខ្លាំងយត់តែមែនត្មងខ្ញុំចង់ឲ្យបងប្អូនណាបងប្អូនកុំចាប់ទុកប្តីម្នាក់នឹងឬក៏ប្រពន្ធម្នាក់នឹងគឺជាសត្រូវឲ្យសោះកត្តាទី1សូមបងប្អូនកម្លែកមើលទៅវិញថាក្លងម៉ៅគាត់ជាឪពុកល្អរបស់កូនយើងអត់ក្លងម៉ៅគាត់ស្រឡាញ់យើងអត់ក្លងម៉ៅគាត់គឺជាមនុស្សប្រុសបែបណាខ្ញុំជឿថាមនុស្សស្រីគ្រប់រូបនៅពេលដែលសម្រេចចិត្តជ្រើសរើសមនុស្សប្រុសម្នាក់ធ្វើប្តីណា គឺយើងបានគិតយ៉ាងច្បាស់ថាហេតុផលអីទើបយើងជ្រើសរើសយកគាត់អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនឆោលើគោចំហនឹងដដ ael គឺគោរពស្រឡាញ់ប្តីដដ ael ឲ្យតម្លៃប្តីដដ ael គឺជាមនុស្សប្រុសដែលយើងជឿជាក់នឹងដដ ael សុំកុំតន់អាចដកបន្ទុកពេលខ្លះមនុស្សយើងធ្វើល្អអត់ដប់គ្នាតែមខុសមួយស្រាប់ដក0ណាកុំអញ្ចឹងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនជួយអាអាល្អរបស់គេនេះយកមកទូទាត់គ្នាឲ្យទុកឲ្យគាត់នៅសល់អាល្អនឹងខ្លះផងពេលខ្លះយើងខឹងៗហីប៉ុន្តែសូមឲ្យបងប្អូនកលែកទៅមើលចំណុចល្អយកភាពល្អរបស់គាត់មកការពារគ្នាផងស៊ីសងគ្នាផងទី1ទី2បងប្អូនត្រូវចេះអណិតរកចំណុចអណិតឲ្យគាត់ផងនៅពេលដែលបងប្អូនចាប់ផ្ដើមមើលឃើញទៅនឹងចំណុចដែលខ្លួនឯងខ្វះ បងប្អូននឹងមើលឃើញអណិតប្តីហើយថាអូកន្លងមកពេលខ្លះខុសមកពីយើងដែរអីអីអីចឹងទៅគឺយើងមានអាក្តីអណិតដល់គាត់រៀងច្រើនអញ្ចឹងអាចនឹងអាចនឹងយើងតិចមកវិញលឿនហើយយើងនឹងមានអាចិតមួយខ្ញុំចង់ឃើញបងប្អូនដែលកំពុងតែជួបរឿងហ្នឹងណាផ្ដល់ឱកាសបង្កើតពេលវេលាមួយ ទោះយំក្ដោយក៏យំតែឆ្អែតតែយំចំពោះមនុស្សមុខមនុស្សហ្នឹងកុំយំនៅតែគំរអ្នកក្រោយភ្នងយំម្នាក់ឯងធ្វើបាបខ្លួនអីអីអញ្ចឹងកុំអីណាមកប្រជុំមុខការប៉ັດណានៅកន្លែងដែលស្ងប់ស្ងាត់កុំឲ្យកូនឃើញនៅពីអ្នកយើងហើយអង្គុយនិយាយគ្នាទៅចានិយាយគ្នាទៅថារឿងរបស់បងប៉ិនណាហើយមនុស្សស្រីម្នាក់ហ្នឹងគ្រាន់តែជាមនុស្សស្រីដែលស៊ីนมឲ្យលុយមែនឲ្យយើងដឹងរឿងឲ្យអស់យើងរួមគ្នាចាប់ដៃគ្នាឲ្យដោះស្រាយវាទៅណាយើងអ வை ក្ដោយគឺនៅតែអាច តលាប់ថយក្រោយទៅជាគ្រូសាដល់ល្អវិញបានដលណាស៊ីសងកុំកុំកុំដាក់អញ្ចាំងមួយបិទផ្លូវហ្នឹងណាកុំណាកុំអីសោះគឺធ្វើចិត្តខ្លួនឯងឲ្យបាន ប្រជុំមកការពិតដៃហៅគាត់បងអង្គុយហើយនិយាយគ្នាត្មងថាលើបងប្រាប់ខ្ញុំតាមត្រង់មកថាតើ relationship របស់អ្នកទាំងពីរដល់កម្រិតណាឬក៏បងនៅខាងក្រៅមានស្រីហ្មងអ្នកនិយាយអស់មកខ្ញុំទទួលយកបានឲ្យនិយាយហ្មងមកនិយាយហើយទៅបានយើងចាប់ផ្ដើមមើលទៅវិញថាតើធនធ្ងរប៉ុណ្ណាអឺជីវិតគ្រួសារយើងនៅអាចសอดស្រង់បានអត់អញ្ចឹងណាចាអញ្ចឹងយើងស្ទាបស្ទង់មើលសភាពការសិននិងមើលសាច់រឿងសិនណាដល់ពេលហើយចឹងទៅចាំយើងអឺកឹតចាយើងកឹតមកវិញ កត់មកវិញថាតើយើងគួររកផ្លូវចេញតាមរយៈណាទៅវិញអីអញ្ចឹងណាចាអញ្ចឹងនេះគឺជាជំរឿរល្អមួយដែលបងប្អូនអឺគួរធ្វើចាយើងដោះស្រាយគ្នាហើយចង់ប្រាប់ថាมันអាចប្រើពេលវេលាមួយមួយម៉ោងនឹងឬក៏ពីរយើងអាចប្រើពេលវេលាប្រម៉ោងនឹងអីហ្នឹងមកដោះស្រាយបញ្ហាមួយនឹងបាននេះគឺពេលគឺធ្វើឲ្យមួយគឺត្រូវការពេលវេលាយូរចាអញ្ចឹងសុំទុកពេលឲ្យគាត់ទុកពេលឲ្យយើងដោះបណ្ដាបណ្ដាចា ពេលខ្លះហើយយើងគិតថាពេលយើងបានអគុយនិយាយគ្នាយើងចង់និយាយម្ដងនិយាយអស់ខ្ញុំចង់ឲ្យបងប្អូនបាញ់ចែកនិយាយជា5ដងក៏បាន10ដងក៏បានហើយ គំន័យតែអវ័យដែលឈ្មោះចាប់នឹងចាញ់មកបើបំណាច់តាហាមកន័យឲ្យន័យអវ័យដែលចាំបាច់ឲ្យអវ័យដែលជាដំណោះស្រ័យក្នុងការដោះស្រ័យវិញជារឿងសំខាន់ជាងគំអា័យជាលក្ខណៈបន្ទោសបងប្អូនដឹងថាថៃបានប្រដេប្រពន្ធនិយាយគ្នាមិនលឺ3ម៉ោងឆ្លោះអ3នាទីឆ្លោះគ្នាអត់គឺមកពីយើងនិយាយមកគឺនិយាយបន្ទោសគ្នាហ្មង បងឯងមិនគួរអញ្ចឹងទេបងឯងអញ្ចេះបងឯងអញ្ចេះបងឯងអញ្ចេះដល់ពេលហ្នឹងគឺតើបិញម៉ាត់ទេឈោះនេះហើយអញ្ចឹងបើសិនជាយើងចង់និយាយគ្នាដល់ការដោះស្រាយបញ្ហាបានឲ្យល្អតែម្ដងគឺនិយាយគ្នាដោយអ្វីដែលសំខាន់សំខាន់ឧទាហរណ៍ឧទាហរណ៍បងខ្ញុំដឹងហើយថាបងឯងមានស្រីអញ្ចឹងឥឡូវបងឯងអឺស្រីមួយម្នាក់ហ្នឹងតើ អកម្រិតណាហើយជាលក្ខណៈស៊ីនំឲ្យលុយមែនឬក៏មិនអိုင်းជាលក្ខណៈចិញ្ចឹមគេហើយឬក៏មិនអိုင်းមានកូនមួយគេមែនអីចឹងណាចាតោះប្របីជាស៊ីនំឲ្យលុយប្រចាំរបៀបម៉េចញ៉ៃគ្នាទៅចាបើមិនចិញ្ចឹមគេមក2ចិញ្ចឹមប្រហែលហើយលើឲ្យគេប្រហែលឲ្យដាច់ទៅឬក៏ឥឡូវនេះមានកូនជាមួយគ្នាហើយណាអញ្ចឹងឥឡូវបើមានកូនហើយដោះស្រាយអីមិនចាខ្ញុំអត់ដឹងទេទៅរកអ្នកណាដែលគេធ្លាប់មានរឿងហ្នឹងឲ្យគេជួយចោះខ្ញុំខ្ញុំអឺ មកជួយផ្តលតោះតាខ្ញុំដឹងរឿងអស់សេចក្តីហ្មងប្រហែលជាខ្ញុំអាចជួយបានខ្លះយកទៅតាមបទពិសោធន៍ដែលខ្ញុំស្ដាប់ពីគេមកអីចឹងណាហើយដែលខ្ញុំជួយគេបានកន្លងមកប្រហែលជាខ្ញុំអាចដឹងខ្លះចា៎អូខេនេះគឺជាគូទី2ដែលគាត់ក comp ជួបរឿងហើយ comp ឈឺចាប់ហើយ comp តែវេទនីសង្ឃុំថាអ្វីដែលខ្ញុំឲ្យទីដំណោះស្រាយទៅនេះគឺបងប្អូនអាច ជួយបងប្អូនបានខ្លះចាស់ណាហើយមានចំណុចមួយទៀតតព្វប៉ុនទៅនឹងបងប្អូនតែគាត់មានរឿងនឹងកើតឡើងហើយត្រូវបានឡើងគ្នាហើយឥឡូវហ្នឹងសម្រាប់ចិត្តឡើងហ្មងហើយខ្ញុំឃើញមានសត្រីមកចំនួនគាត់ឡើងប ндай ហើយគាត់ថាតាំងពីឡើងហើយគាត់ស្រួលខ្លួនមែនទែនហើយគាត់ឡើងមានការពិបាកចិត្តគាត់ថាដោយដកបលាចេញពីទ្រូងឥឡូវគាត់មានសេរីភាពគាត់អីគាត់អីចឹងខ្ញុំគាត់ថាគាត់ល្អគាត់បកកាយចាទោះបីជាយើងជម្រើសនៃការឡើងគ្នាហើយអីហើយហ្នឹងធ្វើឲ្យគាត់សុភ័យចិត្តធ្វើឲ្យគាត់ អឺមានខនហ្វីដិនជាងមុនចាឲ្យគាត់ចេញសង្គមគាត់ទោះបីជាស្ត្រីថ្មីថ្មៃគឺធ្វើឲ្យគាត់កាន់តែរងមមអីអ៊ីចឹងណាចាអញ្ចឹងខ្ញុំគិតថាមនុស្សស្រីបែបនេះគឺល្អមែនទែនគួរតែចេញមកចែករំលែកអំពីផ្នត់កំណត់នឹងមួយចំនួនប៉ុន្តែផ្នត់កំណត់នៃការធ្វើចិត្តនៃការលើកតចិត្តខ្លួនឯងចានៃការគិតក៏ប៉ុន្តែមិនមែនផ្នត់កំណត់នៃការរွញច្រានឲ្យអ្នកដតីលែងប្តីដូចយើងទេចាពេលខ្លះសាច់រឿងមនុស្សយើងខុសៗគ្នា มันអាចយករឿងយើងយកមកឲ្យគេលេងប្តីទាំងអស់ឲ្យតែអ្នកណាគេមករហល់យើងរឿងការងារលេងប្តីដឹងតែរុញគេឲ្យលេងហ្មងទៅព្រោះយើងលេងទៅវាស្រួលខ្លួនអត់ទេបងប្អូនវាបាបវាបាបមែនកុំអីណោះកុំអីយើងលេងគឺជារឿងយើងទៅខ្លះយើងវាអត់កម្មពីជាមួយគ្នាត្រឹមប៉ុណ្្នឹងក៏លេងទៅហើយលេងហើយយើងបានក្តីសុកហើយយើងក៏សុកទៅគ្រាន់តែបំរៀនគេពីកំណត់នឹងការក្តឹតចាធ្វើមក ញុំញុំគ្រាន់តែគិតថាការដែលញុញញុំឲ្យអ្នកដតៃលែងគ្នាគឺជាអំពើបាបអញ្ចឹងខ្ញុំអត់ដ ਾਇ លទេខ្ញុំអត់ដ ਾਇ លឲ្យគេលែងគ្នាជាដាច់ខាតខ្ញុំមិនជាដាច់ខាតតែបើសិនប្តីប្រពន្ធឈ្លោះគ្នាមករកខ្ញុំខ្ញុំមានតែប្តីក៏ខុសប្រពន្ធក៏ខុសហ៊ានតែមកជួបខ្ញុំខុសទាំងពីរចាមូលហេតុអីយើងកុំកុំឲ្យគេលែងគ្នាយើងដឹងរឿងគេតិចពេកហើយពេលខ្លះតើខាងស្រីហ្នឹងក៏គាត់ក៏កុំហោះ ខាងផោកកកំហុសបោះខាងស្រីនៅពេលដែលអ្នកទាំងពីរកដូចគ្នាអញ្ចឹងអ្នកទាំងពីរទៅជាស្រត្រូវបាត់ឯណឹងអញ្ចឹងគាត់ស្ទឹងតែរอចំណុចណាមួយមួយអាណិតគ្នាមិនឃើញគាត់ស្ទឹងតែផ្លិចគិតអំពីចំណុចល្អពីគ្នាទៅគ្នាចាអញ្ចឹងខ្ញុំចង់ថាបើសិនជាបងប្អូនណាដែលគាត់បានលែងហើយអីហើយក្នុងនោះមានពីរប្រភេទបងប្អូនដែលលែងហើយគាត់សុភ័យចិត្តគឺល្អ ចាមានបងខ្ញុំជឿថាមានបងប្អូនផ្សេងមួយទៀតមកក៏លែងហើយស្ដាយក្រោយតែទាំងខាងប្រទាំងខាងស្អីគឺមានអារម្មណ៍មួយស្ដាយដែរខ្លួនធ្វើទៅចឹងស្ដាយដែរដែលកូនមានជម្រើសនឹងបើសិនជាអាចឲ្យថយក្រោយបានយើងនឹងអត់លែងឯអាណិតកូនចាអ្នកណាក៏មានបេះដូងពេលខ្លះខ្ញុំស្ពប់ឃើញសំដីមនុស្សស្រីម្នាក់គាត់ថាគាត់បានលែងបែបហួសហើយទៅមកស្គាល់ខ្ញុំ ចឹងឥឡូវនឹងគាត់ស្ដាយមែនតើការប៉ិតទៅប្ដីគាត់គឺល្អខ្លាំងណាតែកាលនោះមិនសមណាមួយគាត់មើលមិនឃើញចំណុចល្អហ្នឹងហើយគាត់បានលែងទាំងក្ដីឆាវឆាវសងៃនឹងគាត់បានមានប្ដីមួយថ្មីហើយហើយគាត់បានប្រាប់ខ្លួនឯងថាដាច់ខាតនឹងមិនធ្វើមិនមិនឆាវឆាវដូចមុនណាចាដល់អញ្ចឹងចំណុចចំណុចហ្នឹងឯងតុបតែងយើងលែងក្ដីហើយក្ដោយសូមបងប្អូនកុំបាក់ស្បាទៅនឹងការដែលខ្លាចមនុស្សប្រុសឈប់យកប្ដីទៀតអីចឹងណាកុំកុំកុំកូនយើងត្រូវការឪពុក ចាយើងជាមនុស្សស្រីទូបីខ្លាំងបណ្ណាកដហើយរងងំបណ្ណាកដហើយក៏យើងត្រូវការ파តន័រមួយដើម្បីពិភាក្សាគ្នាចាទាំងជីវិតចាទាំងការរស់ស៊ីទាំងកម្លាំងចិត្ត បងប្អូនខ្លាំងយ៉ាងម៉េចក្ដោលខ្ញុំនៅតែជឿថាការដែលមានគ្នាគឺជារឿងមួយល្អចាមានរឿងមានរឿងជាច្រើននៅក្នុងជីវិតយើងនឹងជួបគេហៅថា emergency ចាអញ្ចឹងអាពេល emergency គឺយើងនៅតែត្រូវការមនុស្សពិភាក្សាគ្នាអញ្ចឹងអញ្ចឹងការជំរើមិនថាបងប្អូននៅក្នុងវ័យណាក្ដោលត្រូវតែទុកឱកាសឲ្យខ្លួនឯងទុកឱកាសឲ្យខ្លួនឯងបើកបេះដូងទទួលយកអ្នកថ្មីចា គ euh, bod... oh, ុ I mean, you so uh, it's it's ំគុំគុំបတ်សោខ្លួនឯងអនាគតនៅវែងឆ្ងាយណាហើយគំរូនៅក្នុងពិភពមួយដែរមានមានប្រភេទមិញខ្ញុំថាមាន2ប្រភេទមានស្ត្រីមួយប្រភេទនេះគឺគាត់សុភ័យចិត្តមែនតែនពេលលេងប្តីហើយគាត់មាន confidence គាត់មានអីមានអីខ្ញុំអត់ខ្ញុំអត់បារម្ភគាត់ទេព្រោះខ្ញុំដឹងថាគាត់នឹងយកប្តីទៀតដែរហើយតែមានស្ត្រីមួយប្រភេទទៀតដែរដែលគាត់ស្ដាយក្រៅគាត់រំរៃគាត់មានការបាក់ស្បាតហើយគាត់ទុកសោកអញ្ចឹងគាត់នឹងរស់នៅក្នុងជីវិតមួយដែលកើតទុករាល់ថ្ងៃរាល់ពេលឃើញកូននឹកឃើញរឿងចាស់ អញ្ចឹងគាត់អោតែរឿងចាស់គាត់គាត់មានត្បៅចាស់មួយគាត់ចេះតែចាក់ចាក់ចាក់អញ្ចឹងណាអញ្ចឹងការពတ်มันគួរទេបើកចិត្តទូលាយទទួលយកអ្នកថ្មី ជាតទួលយកអ្នកថ្មីចាក់ចេញពីរំដៅទុកអតីតកាលមួយនេះឲ្យបានហើយរស់នៅក្នុងជីវិតមួយថ្មីកសាងគុណសម្បត្តិលុបលាងកំហុសនៅអតីតកាលរបស់ខ្លួនឯងឲ្យបានរាល់កំហុសរបស់ខ្លួនឯងនៅក្នុងជីវិតត្រូវតែកសាងគុណសម្បត្តិលុបវាឲ្យបាត់ពេលនោះយើងនឹងមានអារម្មណ៍ស្រស់ស្រាយសុភ័យចិត្តមកវិញបងប្អូនមានឃើញអ្នកដែលគេមានប្តីអឺ កតការប្រពន្ធពីរដងការប្តីពីរដងអីអញ្ចឹងណាសួរថាតើនឹងជាកំហុសមិនមែនខ្ញុំមិនគិតថាវាជាកំហុសទេជីវិតមនុស្សគឺត្រូវតែអញ្ចឹងត្រូវការមានគ្នាចាត្រូវការមានគ្នាមានគ្នានឹងចង់សំដៅទៅលើជីវិតរស់នៅគឺយើងត្រូវការពិភាក្សាគ្នាត្រូវការលើកតឹកចិត្តគ្នាត្រូវការមនុស្សមកជ្រុំជ្រែងឲ្យតម្លាំងចិត្តគ្នាអីហ្នឹងឯងនិយាយលេងសើចបែបមនុស្សចាស់គេថាត្រូវការមនុស្សមកឆ្លោះគ្នាកម្ដောគ្នាឆ្លោះវិញមិនសូវអត់សុខ ហ្នឹងពេលខ្លះមានប្រទីពុនសបាយយ៉ាងតាសបាយត្រង់ថាមានមនុស្សកដយឹងឆ្លោះមិនដេកកុំឆ្លោះគ្នាយូពេកព្រោះគ្នាយូពេកទៅវាអត់សបាយទេតែបើឆ្លោះម្ល៉ែម្ល៉ែសបាយមែនទែនបងប្អូនចានេះគឺជារសជាតិនៃជីវិតទេកុំស្ដាយក្រោយនៅអាវ័យដែលយើងសម្រាប់ចិត្តតែកុំសម្រាប់ចិត្តនៅអាវ័យដែលធ្វើយើងស្ដាយក្រោយនេះគឺជាបណ្ដាំរបស់ខ្ញុំហើយ សូមកុំធ្វើបាក់ខ្លួនឯងបន្តទៅទៀតរាល់បញ្ហាគឺមានដំណោះស្រាយទាំងអស់ណាបងប្អូនណាអញ្ចឹងភាពបបាក់របស់បងប្អូននៅក្នុងថ្ងៃនេះវាស៊ីសងថាតាបងប្អូនព្រមប្រឡែងវាចេញអត់បើបងប្អូនចង់ប្រឡែងវាมันស្រួលតែក៏มันពិបាកវិធីសាស្ត្រគឺទៅទួខុសតែខ្លួនឯង វិធីសាស្ត្រគឺប្រឈមមុខទៅនឹងបញ្ហាចងចាំពីខ្ញុំទៅណាវិធីសាស្ត្រនៃការដោះស្រាយបញ្ហាដ៏ល្អបំផុតគឺប្រឈមមុខទៅនឹងបញ្ហានិយាយស្រួលឯងធ្វើប្រហែលតែខ្ញុំធ្វើវារាប់រយរាប់ពាន់ដងមកហើយ គឺប្រឆោមមុខតឹងបញ្ហារាល់បញ្ហាទាំងអស់គឺប្រឆោមមុខដោះស្រាយវាដោយខ្លាហានបំផុតគិតវាឲ្យច្បាស់បំផុតដឹងរឿងឲ្យអស់បំផុតពេលហ្នឹងដោះហែងខ្ទេចអត់មានសល់មួយទេហើយជីវិតគឺជាការដោះស្រាយបញ្ហាបែបហ្នឹងអញ្ចឹងមិនមានរឿងអីមួយដែលថាយើងកំសត់ណាហេតុអីជីវិតយើងកំសត់ម៉ែជប់តរឿងជប់តរឿងអញ្ចឹងណាគំគិតអារឿងអស់ហ្នឹងអត់បានកាឯងគិតរឿងសាច់កាវិញសាច់កាគឺគិតរឿងបញ្ហាហ្នឹងដោះឲ្យຫມាច់អូខេអញ្ចឹងពេលថ្ងៃហ្នឹងតទៅឈប់ដ่า ណែបងប្អូនមិនអាចកោយបងប្អូនណាដែលប្តីមានស្រីមានអីអញ្ចឹងណាហ្នឹងអ្នកណាក៏ដូចថាកម្លែកតําមកជុំខ្លួនឃើញមនុស្សដែលមានរឿងអញ្ចឹងកើតឡើងហីទៅហ៎អញ្ចឹងយើងមិនអាចកោយមានមនុស្សដែលគេមានរឿងអញ្ចឹងហើយគេអត់ទាន់លែងគ្នាទេហើយប្តីប្រពន្ធគេមានមានអ្នកខ្លះហ៎ អឺសេចក្ដីមួយនឹងគឺជាបបិសោតមួយល្អសម្រាប់ជីវិតគូរបស់គាត់នៅពេលដែលគាត់ឆ្លងផុតរឿងនឹងហើយប្តីប្រពន្ធក៏ហត់តែស្លាញ់គ្នាលឺដើមក៏មានដែរចាពេលខ្លះវាជាជីវិតប្តីប្រពន្ធបងប្អូនជឿអត់នៅពេលដែលយើងកំសត់កម្ររជាមួយគ្នាគឺយើងកាន់តែដឹងអំពីតម្លៃពីគ្នាទៅគ្នាអញ្ចឹងយើងកាន់តែមើលឃើញពីចំណុចខ្វះខាតអ្នកខ្លះអត់ព្រមកែពីប្រងរងរួមខ្លួនឯងពីពីមិញពីឆាវឆាវអីអញ្ចឹងអត់កែដាក់ខាត់ដល់ពេលប្តីមានស្រីតែម្ដងហើយ របស់រសាយគ្នាចប់ហើយកែអូតូម៉ាទិកហ្មងចាឡើងហៀបញ៉ាំពេលខ្លះវាអញ្ចឹងដែរណាចាអញ្ចឹងគំើឃើញតែជ្រុងមិនល្អពេលខ្លះវារឿងដែលកើតឡើងនឹងអាចង่อมយើងទៅចំណុចមួយដែលល្អបានណាហ្នឹងឯងខ្ញុំអត់ដឹងបងប្អូនយល់អ្វីដែលខ្ញុំនិយាយអត់ទេប៉ុន្តែជឿខ្ញុំទៅគំរូនៅក្នុងរំដៅទុកនឹងតទៅទៀតណាព្យាយាមចាក់ចិញ្ចឹងរំដៅទុកនឹងដោយខ្លួនឯងមកខ្ញុំជឿថាបងប្អូនអាចដោះវាចេញបងប្អូនអាចធ្វើបាន មានមនុស្សស្រីយើងរាប់រយរាប់ពាន់អ្នកចូលដល់ម៉ឺនអ្នកនៅលើភពលោកយើងនឹងគឺដោះបានអស់ហើយហើយមានអ្នកខ្លះគាត់សង្ гай នឹងគឺនៅជាប្រដីប្រពន្ធជាមួយគ្នានៅឡើយទេហើយសុខតាតាគេទទួលយកគ្នាបានដោយវិធីនេះយើងគេធ្វើបានយើងព្រើតែធ្វើបានអូខេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកុំនេះឲ្យសោះណាកុំអឺកុំប្រដីផ្ដួលទៅនឹងបញ្ហាហើយឈប់ឈឺចាប់ជូតទៅផ្នែកស្អាតញ៉ាំបាយឲ្យឆ្អែតមានកម្លាំង បោះ៣បញ្ហាអូខេចាអរគុណច្រើនបងប្អូនដែលមានសម្លួយច្រើននៅខាងក្រោមចាំខ្ញុំមានពេលខ្ញុំចូលទៅមើលតែច្រើនពេកអត់ដឹងឆ្លើយតวนអត់ទេធៀបច្រើនសម្លួយរបស់បងប្អូនមានចម្លើយនៅក្នុងវីដេអូនេះត្រឡប់ទៅស្ដាប់ឡើងវិញ អាចនឹងខ្ញុំនិយាយលឿនបើបងប្អូនដែលកំពុងដែលជួបបញ្ហានេះសង្គមថាបងប្អូនអាចស្ដាប់វីដេអូនេះ2 3ចាប់បងប្អូននឹងវាដូចモទិវេតយើងឲ្យយើងដោះស្រាយចាអញ្ចឹងអញ្ចឹងបងប្អូនត្រឡប់ទៅស្ដាប់2 3ចាប់អឺស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតក្រែងមានកូនសាវទួយទួយទួយដែលបងប្អូនអាចយកមកប្រើបានអូខេអញ្ចឹងត្រឡប់ទៅស្ដាប់ឡើងវិញអូខេចាអរគុណសុខសប្បាយសុខសប្បាយបងប្អូនហើយក្នុងរដូវកាកូវីដលើផ្ទូខ្លាំងតួលេខនៅកើនឡើងដល់ហើយសង្គ បីកុំបីការពារការពារសុខភាពខ្លួនឯងហើយបានទៅអាចការពារអាយុជីវិតរបស់មនុស្សជំនាញខ្លួនយើងបានអញ្ចឹងថែខ្លួនទាំងអស់គ្នាខំប្រឹងញ៉ាំអាហារឲ្យគ្រប់គ្រាន់គេងឲ្យគ្រប់គ្រាន់ដើម្បីយកឈ្នះជំងឺដែល កំពុងតែកើតមានឡើងនៅក្នុងសង្គមនាពេលបច្ចុប្បន្ននៅពេលដែលពួកយើងអត់ឈឺគឺប្រៀបបានទៅនឹងយើងបានចូលរួមទៅក្នុងការទប់ស្កាត់កូវីដស្រាប់ទៅហើយអញ្ចឹងការការពារខ្លួនឯងឲ្យបានចូលរួមទាំងអស់គ្នាបីកុំបីការពីណាជួបសុខសប្បាយទាំងអស់គ្នា